ពួកសៀមវា chat ចូលផងវា comment ចូលក្នុង TikTok អាត្មាផងវាប្រាប់អាត្មាថាឲ្យអាត្មានេះសឹកទៅធ្វើជាទាហានដើម្បីបាញ់ជាមួយពួកវានៅព្រំដែនបងអាត្មាចង់ផ្ដាំទៅពួកសៀមថាអញ្ចេះបងឲ្យញាតិញោមជួយចែកម្លែកឲ្យផងបងថារដ្ឋខ្មែរមិនទាន់ខ្វះកម្លាំងដើម្បីទប់ទល់ជាមួយពួកចៅឆ្លៀនពៀនសៀមឯងទេបងឃើញគេបន្តគ្រាន់តែខ្មែរនេះមានធម៌ច្រើនតែប៉ុណ្ណោះបងទឹកខ្វះអីទាហានជើងចាស់នោះបងទឹកខ្វះអីយុវជនស្ម័គ្រចិត្តស្ងាយនោះបងប៉ុន្តែគ្រាន់តែថាគេវាមិនចង់មានសង្គ្រាមបងរាជរដ្ឋាភិបាលខ្មែរគាត់វាឆ្អែតនឹងសង្គ្រាមទៅហើយបងបើសិនតែគាត់វាយច្បាស់លាស់វិញពួកឯងនៅបានសុខទេបងហើយមួយទៀតខ្មែររដ្ឋខ្មែរមិនទាន់បានដើររើសទាហានតាំងពីខែកញ្ញាដើម្បីទុកគ្រាន់ប្រុងនឹងធ្វើសង្គ្រាមជាមួយខ្មែរស្រេចទេព្រោះសៀមនឹងវាត្រៀមស្រេចតាំងពីយូរណាស់ទៅហើយបងដូច្នេះសៀមវាថោកទាបអញ្ចឹងឃើញទេទង្វើដែលពួកឯងធ្វើទាំងប្រមាណសុទ្ធតែជាអំពើបាបទាំងអស់ឃើញទេបាញ់ខ្មែរធ្វើបាបខ្មែរគ្រប់បែបយ៉ាងគ្រោះថ្នាក់ទឹកចំនួនគ្រោះធម្មជាតិធ្វើដាក់ឯងក៏យ៉ាងនោះដែរបងលើកនេះពួកឯងបាញ់ប្រាសាទដូនតាខ្មែរពាក្យបណ្ដាសាខ្មែរទាំងអស់វានឹងធ្លាក់ចូលក្នុងពួកអស់ឯងនោះឯងបងព្រោះអំពើបាបដែលពួកអស់ឯងសាងនេះវាធ្ងន់ធ្ងរណាស់ពួកអស់ឯងនេះនាំគ្នាចិញ្ចឹមពួក scammer call center អីនេះរួចហើយពួកឯងទម្លាក់កំហុសឲ្យពីណាឲ្យភូមាឲ្យខ្មែរហ្នឹងហើយហើយប្រទេសដែលពួកឯងធ្លាប់ឈ្លានពានមកទាំងអស់មានឡាវក៏ពួកអស់ឯងធ្លាប់ឈ្លានពានយកភូមាក៏ពួកឯងធ្លាប់ឈ្លានពានយកខាងម៉ាឡេស៊ីក៏ពួកអស់ឯងធ្លាប់ឈ្លានពានយកខាងខ្មែរនេះទៀតពួកឯងកំពុងតែឈ្លានពានបន្ថែមទៀតលើកនេះនោះក្នុងប្រវត្តិសាស្ត្រគ្មានឈ្មោះពួកឯងនៅចានៅក្នុងទេបងប្រវត្តិសាស្ត្របុរាណខ្មែរឃើញទេអសរនៅគ្រប់ប្រាសាទសំបីតែលុបបុរីលុបបុរីខេត្តនៅខាងនោះបាងកកនៅប្រទេសទាហានធំអស់ឯងសងៃនេះក៏វានៅក្នុងទឹកដីខ្មែរដែរវាមានប្រាសាទសិទ្ធិសខ្មែរនោះអូសសំស្ក្រឹតសបាលីនោះអូហើយប្រទេសទាហានដែលធំរបស់ពួកឯងចតអា M16 អីស្ងាយនេះ S16 នោះសិតទៅនៅលុបបុរីនោះលុបបុរីនោះអូប្រទេសទាហានធំរបស់ពួកអស់ឯងអាត្មាស្គាល់ច្បាស់ទេនោះអូមិនមែនឡើងមកតាមនេះទេញាតិញោមនៅនោះឯងយន្តហោះដូចម្រាមដៃអាត្មាឃើញអាត្មានៅនឹងពលានយន្តហោះវាប្រហែលខែដែរក្នុងនោះបងរំតែគេចាប់ដាក់គុកអូហើយមួយសារនោះក៏អាត្មាមិនដែលលក់ឧត្តមគតិខ្លួនឯងថាអីទៅចូលខាងថៃដោយអាវ៉ាន់ទេពួកឯងថ្ងៃនេះឯងផបានតែអាវ៉ាត់មួយទេពវក់ខួរក្បាលបានតែអាវ៉ាន់មួយទេបងក្រៅពីនោះខ្មែរមកប្រទេសថែមទាំងសកលលោកក៏គេលែងជឿពួកឯងដែរបងមិនចាំមកធ្វើកំសត់ធ្វើស្អីទេគ្មានណាជឿអស់ឯងទេឥឡូវនេះរាជរដ្ឋាភិបាលពួកអស់ឯងថាការពារអធិបតេយ្យទឹកដីការពារណាបើរុញកង់ត្រូលខ្មែរមកលឹងលីងឆេងអានោះការពារអានោះគេហៅថាវាយបុកឆ្លៀនពៀននោះអូឃើញរាជរដ្ឋាភិបាលខ្មែរគេមានធម៌អីអាត្មាទៅឃើញធម៌ច្រើនខាងណាអាត្មាកាន់ខាងនោះមិនថាតែបុគ្គលណាទេបងតែនេះគេធ្វើត្រូវសំបីតែកែវរណបគេចាប់ខាងលើក៏មានប្រធានាធិបតីស្អីអាន់ប្រាហ៊ីមគាត់ជាអ្នកសង្កេតការនៅក្នុងនឹងគាត់មិនដែលអត់មានកែវរណបទេបងហើយទាំងដូណាល់ត្រាំទាំងកាសែត CNC របស់សហរដ្ឋអាមេរិកគេផ្សាយថាពួកអស់ឯងឆ្លៀនពៀនខ្មែរមកទាំងស្រុងទៅហើយភូមិគេដឹងច្បាស់ថាពួកអស់ឯងឆ្លៀនពៀនខ្មែរទាំងស្រុងទៅហើយឃើញទេគេចាក់បត់ខ្មែររំឌឺពួកអស់ឯងពួកឯងមិនទាន់ភ្ញាក់ខ្លួនទៀតហើយទាំងខ្មែរសរិន អ្នកដែល comment ចូលទាំងអស់សិតតែចេះខ្មែរ chat មកផងអាត្មាជេរអាត្មាសិតតែខ្មែរទៀតពួកអាថ្មិលវាគ្មានសាសនាវាអញ្ចឹងឯងអូអាត្មាកើតមកលើទឹកដីនេះអាត្មាស្រឡាញ់ទឹកដីអាត្មាណាអូឃើញទេអាត្មាខំប្រតិប្រវាឲ្យញាតិញោមជួយកសាងជួយស្អីនេះដើម្បីទុកជាកេរតំណែអូមិនមែនរបស់អាត្មាមិនមែនឈ្មោះអាត្មាអាត្មាមិនអ្នកដាក់ឈ្មោះទវេនតវាទេគ្រាន់តែថាទុកក្នុងប្រវត្តិសាស្ត្រជាទឹកដីរបស់ខ្មែរមានអក្សរខ្មែរជាសំអាងឈ្មោះម្ចាស់គេត្រូវទៅដាក់ឲ្យគេនោះឯងសំអាងតែឈ្មោះក្នុងមួយមកអូសំបីទៅបាត់តាណាក៏នៅកតិចឈ្មោះដែរអូពួកអស់ឯងនេះដើរលំលាយវត្ថុបុរាណខ្មែរដើរលំលាយផោះតាងតែលំលាយវាមិនទាន់រួចហើយយកទៅទុកធ្វើខ្លួនឯងប្រមូលយកគ្រប់បែបគ្រប់យ៉ាងហើយដើរលំលាយស្រុកខ្មែរអស់តែវាមិនអស់តាំងពីភាសាជំនាន់សៀមគីនោះតាំងពីដូនតាអាត្មានៅក្មេងៗនោះអូពី3 4ចំនួនមុននោះពួកឯងគេចោលសុទ្ធដោយសារតែការខន្តីរបស់ខ្មែរពួកអស់ឯងចេះតែឆ្លៀនពៀនបាននោះអូលើកនេះខ្មែរគេលែងខន្តីហើយតែមិនស្រួលគេវាយបកទៅខ្ទេចហ្នឹងឯងសៀមលើកនេះចាញ់ខ្មែរដោយងើបមុខមិនរួចទាំងសង្គ្រាមបើពួកអស់ឯងទោះបីតែពួកអស់ឯងឈ្នះនៅត្រឹមនោះក៏ពួកអស់ឯងមិនទាន់ខ្លាំងទេពួកអស់ឯងនេះអាវុធទំនើបប្រើសិតតែយន្តហោះយន្តអីខ្មែរកំភ្លើងហ្នឹងហើយបើសិនតែនៅទៅត្រឹមនោះអស់ឯងនៅចាញ់ខ្មែរដាច់ស្រេចហ្នឹងឯងចាញ់គ្មានងើបមុខរួចតំណង។